រកប្រវែងបាទករកប្រវែង ANM គិតជាមីក្រូម៉ែត្រទី1ស្រង់បំរាប់ប៉ុន្តែអានប្រធានគេថា AN នាំសារ AN នាំសារមួយមានរីបូនុយក្លេអូទីតចំនួន10 50ចឹង AN នាំសារហ្នឹងអីគេបាទ INM អំតូចស្មើ10 50ហ្នឹងហើយ INM គាត់គាត់រកប្រវែងចឹងប្រវែង INM ស្មើអី L INM ស្មើអំតូចគុណនឹង0.34មានអស់នៅបាទហ្នឹងហើយប្រឡងចឹងចឹងហើយដោយពីរីបូនុយក្លេអូទីតមួយទេដោយពីរីបូនុយក្លេអូទីតមួយទៅរីបូនុយក្លេអូទីតមួយទៀតមានប្រវែងបាទមានប្រវែង0.34ណាណូម៉ែត្របាទអញ្ចឹងប៉ុននាំឲ្យ LANM ស្មើអំតូចគុណនឹង0.34អំតូចយើងរកឃើញ10 50គុណនឹង0.34ស្មើប្រមាណ357ណាណូម៉ែត្រអញ្ចឹងចូលយើងគិតជាមីក្រូម៉ែត្រដោយ1ណាណូម៉ែត្រគិតជាមីលីម៉ែត្រណាបន្ទោសដោយ1ណាណូម៉ែត្រស្មើប្រហែលមីលីម៉ែត្របាទ10សេគុណ16អញ្ចឹងដូចនេះ LINM ស្មើ35 7គុណ10សេគុណដក6មីលីម៉ែត្រខរកចំនួនអាស៊ីតអាមីណេក្នុងម៉ូលេគុលប្រូទីតរកចំនួនអាស៊ីតអាមីណេក្នុងម៉ូលេគុលបាទប្រូទីតប្រូទីតនេះគឺប្រូតេអ៊ីនហ្នឹងឯងចាត់អត់ដឹងណាអាហ្នឹងគឺប្រូតេអ៊ីនតោះចំនួនអាស៊ីតអាមីណេស្មើអីចំនួនអាស៊ីតអាមីណេក្នុងមួយប្រូទីតប៉ុនយក M ធំលើ6ចែកដក2ឬក៏ M តូចលើ3បាទដក2មានមួយណាធ្វើមួយនឹងតាមអចិន្តាអញ្ចឹងយើងមាន M តូចយើងវាចាដោយរីបូនុយក្លេអូទីតនេះដោយរីបូនុយក្លេអូទីត3ជាក្រុមកំណត់អាស៊ីតអាមីណេមួយនៅលើបាទ molecule ANM នេះនៅលើ molecule INM មានកូដុងផ្ដើមមួយនិងកូដុង stop មួយបន្នាំឲ្យចំនួនអាស៊ីតអាមីណេក្នុងមួយប្រូទីតប៉ុន្មាននឹង M តូចលើ3ដល់2ចឹងអាស៊ីតអាមីណេស្មើ M តូចយើងស្មើប្រមាណ10 50ចែក3ដល់2ស្មើប្រមាណអាស៊ីតអាមីណេ300 348ហ៎បាទចឹងអាស៊ីតអាមីណេស្មើ348ដូចនេះអាស៊ីតអាមីណេស្មើ348 AA កកគេប៉ុនរ IN ដឹកនាំរ AN ដឹកនាំបាទអញ្ចឹង IN ដឹកនាំគឺ IN អីអន្តេរួមមិន IN ទេស្មើអី AA បូក1ណាអញ្ចឹងប៉ុនវិចារថាដោយ INT 1បាទដោយ INT 1ចូលក្នុងរីបូសូមដោយ INT 1ចូលក្នុងរីបូសូមមួយដងដឹកបានអាស៊ីតអាមីណេមួយអញ្ចឹងនាំឲ្យ ANT ប៉ុនស្មើអាស៊ីតអាមីណេបូក1អញ្ចឹងអាស៊ីតអាមីណេយើងឃើញ848បូក1អញ្ចឹងបាន349ដូចនេះ ANT ស្មើ349ដងមានអ្នកបញ្ចូលក្នុងរីបូសូមដងប៉ុណ្ណឹងដងណា។